ាត្រីដែលបានជួបនឹងនួនល្អងនៅបាត់ដំបងមាត់ទឹងសំតាយើងទាំងពីរអ្នកតាចាស្បត់ស្បាក្រោមដួងព្រះខែរះពេញបរមីរៀមលូកដៃអោបក្រសោបកាយអូនរាត្រីស្ងាត់សូនដោយស្នាភាក់ក្ដីភាក់អើយភាក់អូនញញឹមមានន័យប្រហើរក្លិនព្រៃជាប់នឹងដៃបងរាត្រីរនុជរួញផ្ដើមនឹកពើដល់តែថាវៅតាសាប់ឆ្លើយខ្លងជុំនួងពៀងអូនដែលធ្លាប់តាតនងារបាត់ដំបងមាត់ទឹងសង្កាតូមផ្ដាំតាមទឹកញើនឹកតាមខ្យល់ឲ្យឆោមនេះមុលវិលមករកស្នាដូញរៀតត្រីកាពេញបរមីខែនាស្ទឹងសង្តែប្រងបាត់ដំបងកាយ
សូមផ្ដាំតាមទឹកផ្ញើនឹកតាមខ្យល់ឲ្យឆោមនេះមុលមុលមករកស្នេហ៍ដូចរៀបត្រីតាពេញបូរមីខែនាស្ទឹងស្ងតែប្រងបាត់ដំបង